បាទខ្ញុំបាទសូមគោរពអនុញ្ញាតលំអរការជំរាបសួរដល់ប្រិមិត្តបងប្អូនទូទាំងស្និទ្ធជនអស់គ្នាជាទីគោរពនិងជាទីរាប់អានបាទនៅក្នុងបាទវេលាថ្ងៃនេះយើងវិលជួបគ្នាបាទសារជាថ្មីម្ដងទៀតណានៅក្នុងនាទីហោរាសាស្ត្រប្រចាំថ្ងៃឆ្នាំទី2បាទនៅវេលាថ្ងៃបាទអង្គារបាទគឺទីណាគឺទីបាទ7ទៅណាខែបាទឧសភាឆ្នាំ2024ត្រូវនៅថ្ងៃ14រោចខែចែកឆ្នាំរោងឆស័កពុរសករាជ2567បាទដែលជាខែពុម្ពម៉ែពូនប្រកបកិច្ចការងារទាំងអស់គ្នាសូមជូនពរពុម្ពម៉ែពូនទទួលទីមានបានជោគជ័យសំណាងល្អប្រកបកិច្ចការងារវៃវៃទទួលបាននៅលទ្ធផលល្អប្រសើរគួរឲ្យទីគាប់ចិត្តទាំងអស់គ្នាហើយនៅក្នុងថ្ងៃនេះផងដែរអលនេតកានៅក្នុងមួយឆ្នាំមួយម៉ែក្នុងឆ្នាំឆ្លូវទៅណាឆ្នាំបាទតែປີនេះមិនសូវត្រូវលជាមួយគ្នាប្រហែលទេទៀមទាមានការប្រុងប្រយ័ត្នប្រយែងទៅណាយកចិត្តដាក់ចំពោះកិច្ចការងារឲ្យបានខ្ពស់ទៅជាការលោប្រសាបំផុតមានបញ្ហាបៀតបៀនឡើយហើយនៅក្នុងថ្ងៃនេះផងដែរទវិចរវិញនោះគឺធន់ត្រង់ជើងទេបារាឲ្យឬប្រថ្ងៃសង់ផ្ទះធ្វើដំណើរកំសាន្តជិះប្រែរកស៊ីភុនអ្វីមួយនោះគឺលោប្រសាណាមានបញ្ហាណាមួយមកបៀតបៀនយាយនោះទេតែងតែទទួលបានអភិបជោគជ័យកកបលភាសារីការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែស្ដីសុខតាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាបៀតបៀនឡើយសូមបងប្អូនទូទាំងស្នេហ៍ជនគ្នាខមមិនលេខសំណាង999ដើម្បីសូមបាទស្ដីសុខសូមសំណាងល្អសុខសុខភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាបន្តមកទៅនេះចំណាយជីវកម្មមើលក្បួនមកទៅវិញម្ដងទៅណាក្នុងការជាដំណើរប្រកបមករបររកស៊ីជីដូទីចិត្តទីឆ្ងាយដើម្បីទទួលបាននៅជោគជ័យស្រីសុស្ដីចិត្តមង្គលសំណាងល្អសុខស្វារភាពដល់គ្នាផ្នែកនោះនៅក្នុងថ្ងៃបាទអង្គនេះសូមប្រិមិត្តបងប្អូនទូទាំងស្នេហ៍ជនគ្នាសូមធ្វើដំណើរកំសាន្តប្រកបកិច្ចការងារសូមប្រកាន់យកទៅបាទអេសានគឺយីទូបរងរស់លោកអ្នកធ្វើអ្វីតែងតែទទួលបានជោគជ័យនិងសំណាងល្អតាលោកអ្នកមិនគួរចោយត្រាបាទទៅទីនីរដីឡើយគឺជាទិសបេដងស្លាប់លោកអ្នកធ្វើអ្វីមួយមិនសូវគប់ប្រសាឡើយជីវតមកត្រីចំណាយយុវកម្មមើលក្បួនទំនាយជ្រើសក្នុងការអង្គុយក្នុងពិធីរៀបមង្គលការពិធីសែនប្រៃនៅលេលបែងស៊ីសងបើទទួលបាននៅជោគជ័យស្រីសុស្ដីជ័យមង្គលសំណាងល្អសុខសុខភាពដល់គ្នាផ្នែកនោះនៅក្នុងថ្ងៃយ៉ាងគីនេះសូមអរអ្នកធ្វើការអង្គុយទៅទីកង្កើទៅមានជោគជ័យនិងសំណាងល្អតាមលោកអ្នកបែរមកត្រកទៅនេះរដីទៅមានជោគជ័យសំណាងល្អសុខស្វាតភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាជីវតមកទៅនេះចំណាយយុវកម្មក្បួនកាកបាទយាមកាឡាដែលលោកប្រាមបានចងក្រងក្បួនយាមកាឡានេះដើម្បីទុកប្រើសម្រាប់កូនចៅជំនាន់ក្រោយទៅណាក្នុងការជាដំណើរប្រកបការងាររកស៊ីជីដូទីចិត្តទីឆ្ងាយដើម្បីទទួលបាននៅជោគជ័យស្រីសុស្ដីជ័យមង្គលសំណាងល្អសុខស្វាតភាពដល់គ្នាផ្នែកនោះនៅក្នុងថ្ងៃបាទអង្គនេះសូមបងប្អូនធ្វើការអនុវត្តជាមួយយើងខ្ញុំនៅក្បួនយាមកាលានេះដូចតទៅចំពោះការជិះដំណើរម៉ោងយប់ព្រឹកចាប់ពីម៉ោង1:00ដល់ម៉ោង 6:30 នាទីព្រឹកគឺជាម៉ោង04មានន័យថាជាម៉ោងជោគជ័យរាល់ការប្រកបកិច្ចការងារអ្វីៗទទួលបាននៅលទ្ធផលល្អប្រសើរគួរឲ្យទីគាប់ចិត្តបងប្រាថ្នាដល់គ្នាមានបញ្ហាណាមួយមកបៀតបៀនយាយនោះទេតែងតែទទួលបានភាពជោគជ័យកកបលោកសាទាំងអស់គ្នាចំពោះការជិះដំណើរម៉ោងម៉ាត់ពេញពលិចចាប់ពីម៉ោង 6:30 ដល់ម៉ោង 11:00 ម៉ាត់គឺជាម៉ោងម៉ាត់02មានន័យថាជាម៉ោងជោគជ័យរកការកប់កិច្ចការងារអ្វីៗទទួលបាននៅលទ្ធផលលោកសាគួរទីកប់ចិត្តបងប្រាថ្នាទាំងអស់គ្នាមានបញ្ហាបៀតបៀននោះឡើយចំពោះការជិះដំណើរម៉ោងថ្ងៃត្រង់ចាប់ពីម៉ោង 11:00 ដល់ម៉ោង 2
00គឺជាម៉ោង04មានន័យថាជាម៉ោងជោគជ័យរកកាប់កប់កិច្ចការងារអ្វីៗទៅទូបាននៅលទ្ធផលផ្សារទៅណាគួរទីកប់ចិត្តបងប្រាថ្នាដល់គ្នាមានបញ្ហាបៀតបៀនឡើងនៅក្រោយថ្ងៃនេះចំពោះការជ្រាបណាម៉ោងរសៀលចាប់ពីម៉ោង2:00ដល់ម៉ោង5:00មកគឺជាម៉ោងកាក់ក្បាតមានន័យថាលោកអ្នកធ្វើអ្វីមួយកើតនៅក្តីអន្តរាយសូមលោកអ្នកទុករបស់របរបានរបៀបរៀបរយដើម្បីជៀសវាងកុំឲ្យមានរឿងរ៉ាវកើតឡើងពីបកជ្រាមណាមោលងាយយប់ចាប់ពីម៉ោង 5:00 ដល់ម៉ោងចូលគេងគឺជាម៉ោងផ្នត់សូនមានន័យថាតតេសូនឈឹងនៅនេះធ្វើអ្វីមួយមិនជួបគ្រូឡើយហើយនេះក៏មិនជួបនៅស្នាងអ្វីមួយនោះទេនៅក្នុងបែរច្រឡំម៉ោងនេះមកប្រមត់ពួកបងទៅស្នេហ៍ចំណោះគ្នាទៅនេះបណ្ដានស្ដាប់នៅការទូទីនៅពីក្បួនមួយចំនួនជាមួយយើងខ្ញុំនៅក្នុងបាទថ្ងៃនេះលននេះសូមបន្តការស្ដាប់នៅហរស័ព្ទចាំថ្ងៃឆ្នាំត្រីបន្តទៀតជាមួយយើងខ្ញុំនៅតៃរិស័យនៃការប៉រិព្រោះទៅជាណានោះសូមស្ដាប់តាមនៅហរស័ព្ទបងប្អូនក្នុងបាត់វេលាថ្ងៃអង្គារនេះជាមួយ Channel YouTube MCView បងប្អូនដូចតទៅមកជាបន្តមកទីនេះជូនដល់បងប្អូនទូទាំងស្នេហ៍ចំណោះគ្នាដែលកើតនៅក្នុងចាំជូតជោគជាតិរិស័យរបស់បងប្អូនមកនៅក្នុងបាត់ថ្ងៃនេះឃើញថាបាទលោជាមជ្ឈមនៅក្នុងបាត់ថ្ងៃនេះដូចរិស័យបានលោជាមជ្ឈមដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក្រោយតែងតែទទួលបានភាពជោគជ័យកកបលោភសារមួយចំនួនត្រឡប់មកវិញមានបញ្ហាណាមួយមកបៀតបៀនយាយនៅទេតែងតែទទួលបានភាពជោគជ័យកកបលោភសាររីឯការធ្វើដំណើរទៅចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាវាមានឡើយសូមបងប្អូនទូទាំងសនិច្ចនោះគ្នាខមមិនលេខសំណាងគឺលេខ999ដើម្បីសូមបាសដីសុខសូមសំណាងល្អសុខសារភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាជីវិតតាមមកទីនេះជូនបងប្អូនទូទាំងសនិច្ចនោះគ្នាដឹកើនៅក្រុមអាចាំឆ្លូវព្រះសីរបស់បងប្អូនមកនៅក្នុងបាត់ថ្ងៃនេះឃើញថាបាទលោជាមជ្ឈមមកនៅក្នុងបាត់ថ្ងៃនេះដូចរសីរបស់លោកអ្នកបានលោជាមជ្ឈមដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក្រោយតែតែទទួលបានភាពជោគជ័យកកបលោប្រសើរមួយចំនួនត្រឡប់មកវិញមានបញ្ហាណាមួយមកបៀតបៀនយាយនេះទេតែតែទទួលបានភាពជោគជ័យកកបលោប្រសើររីការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនិងត្រឡប់មកវិញមានបញ្ហាវាមានឡើយសូមបងប្អូនទូទាំងសនិច្ចនោះគ្នាខមមិនលេខសំណាងគឺ888ដើម្បីសូមសេចក្តីសុខសូមសំណាងល្អសុខសាន្តភាពក្នុងក្រុមគ្រួសារតោះគ្នាប្រកបកិច្ចការងារវៃវៃទទួលបានភាពជោគជ័យល្អប្រសើរតោះគ្នានៅក្នុងថ្ងៃនេះមកជាបន្តមកទីនេះជំនួសបងប្អូនទូទាំងសនិច្ចនោះគ្នាដឹកើនៅក្នុងមួយឆ្នាំបាត់ខាលព្រះសីរបស់បងប្អូនមកនៅក្នុងបាត់ថ្ងៃនេះឃើញថាបានឡើងខ្ពស់ត្រដែតបាននៅក្នុងបាត់ថ្ងៃនេះដូចរសីបានងើបឡើងខ្ពស់ដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក្រោយតែងតែទទួលបានភាពជោគជ័យកកបលោប្រសើរទៅណាមួយចំនួនត្រឡប់មកវិញមានបញ្ហាណាមួយមកបៀតបៀនយាយនេះទេតែងតែទទួលបានភាពជោគជ័យកកបលោប្រសើរហើយការធ្វើដំណើរជួបតែសេចក្តីសុខទាំងពេលទៅនិងត្រឡប់មកវិញមានបញ្ហាវាមានឡើយសូមបងប្អូនទូទាំងសនិច្ចនោះគ្នាខមមិនលេខសំណាង888ដើម្បីសូមបានសេចក្តីសុខសូមសំណាងល្អសុខសុខភាពក្នុងក្រុមគ្រួសារតោះគ្នាប្រកបកិច្ចការងារអ្វីៗដំណើរការបានជោគជ័យល្អប្រសើរតោះគ្នានៅក្នុងថ្ងៃនេះជីវិតតាមមកទីនេះចំណាល់អលនេះដកើនៅក្នុងមួយឆ្នាំបាទថោះរសីរបស់លោកនេះបាននៅក្នុងបាត់ថ្ងៃនេះឃើញថាបាត់ស្រុតចុះបាននៅក្នុងបាត់ថ្ងៃនេះដួងរសីរបស់លោកនេះបានធ្លាក់ស្រុតចុះដូច្នេះហើយលោកនេះធ្វើអ្វីមួយក្រោយតែតែទទួលបានភាពជោគជ័យកកបលោផ្សារហើយការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនិងត្រឡប់មកវិញមានប
ញ្ហាបៀតវិនិតេតែងតែទទួលបានភាពជោគជ័យកាក់កបលោផ្សារហើយការធ្វើដំណើរជួបតែសេរីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាបៀតវិនិឡើយសូមបងប្អូនទូទាំងស្និទ្ធជំនោះគ្នាខមមិនលេខសំណាង999ដើម្បីសូមបានសេរីសុខសូមសំណាងល្អសុខសុភមង្គលក្នុងក្រុមគ្រួសារទាំងគ្នាប្រកបកិច្ចការងារអ្វីៗដំណើរការបានជោគជ័យល្អផ្សារទាំងគ្នានៅក្នុងថ្ងៃនេះជីវតមតនេះចំណាល់អលនេរកានៅក្នុងមជ្ឈមរងមរសៃរបស់អលនេបាននៅក្នុងបាត់ថ្ងៃនេះឃើញថាបាទស្រុតចុះនៅក្នុងបាត់ថ្ងៃនេះឌួងរសៃបានធ្លាក់ស្រុតចុះដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក្រោយតែទទួលបានភាពជោគជ័យកកបលោផ្សើមួយចំនួនតឡំមកវិញមានបញ្ហាណាមួយមកបៀតបៀនយីយីនោះទេតែទទួលបានភាពជោគជ័យកកបលោផ្សើរីឯការធ្វើដំណើរជួបតែសេរីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាបៀតបៀនឡើយសូមពុកម៉ែបងប្អូនទូទាំងស្និទ្ធជំនោះគ្នាខមមិនលេខស្នាង888ដើម្បីសូមបានសេរីសុខសូមស្នាងល្អសុខសុភភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាប្រកបកិច្ចការងារវ័យទទួលបានភាពជោគជ័យកកបលោផ្សារទាំងអស់គ្នានៅក្នុងថ្ងៃនេះជីវតមកទីចំណោះពុកម៉ែបងប្អូនទូទាំងស្និទ្ធជំនោះគ្នាទៅកើតនៅក្នុងឆ្នាំផ្សាញ់រសៃរបស់អលនេបាននៅក្នុងបាត់ថ្ងៃនេះឃើញថាបាទស្រុតចុះនៅក្នុងបាត់ថ្ងៃនេះឌួងរសៃបានធ្លាក់ស្រុតចុះដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក្រោយតែជួនភាពបាត់រដីរដប់មួយចំនួនកាលឡើងតែទីមទីរំរោឲ្យអលនេត្រូវខិតខំប្រឹងប្រែងពីប្រយែងយកចិត្តដាក់ចំពោះកិច្ចការងារប្រកបការងារអ្វីមួយឲ្យបានខ្ពស់ទៅជាការលោប្រសាមមានបញ្ហាមានបិណទេតែទទួលបានភាពជោគជ័យកកបលោប្រសាឲ្យការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេរីសុខទាំងពេលទៅនឹងឡំមកវិញមានបញ្ហាបៀតវិនិតេសូមបងប្អូនទូទាំងស្និទ្ធជំនោះគ្នាខមមិនលេខសំណាង999ដើម្បីសូមបានសេរីសុខសូមសំណាងល្អសុខសន្តិភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាហើយបើមានសត្រូវមកពីមុខសូមមិនរំលងបើមកពីក្រោយខ្នងសូមមកវិនិច្ឆ័យបើមានណាប៉ក្រុមលើរូបនេះនឹងធ្លាក់លើរូបគេការប៉មប្រាថ្នាទុយធំតែងតែបានសម្រាប់ឥក្ដីបំណងប៉មប្រាថ្នាទាំងអស់គ្នាជីវតមោទនីចំណងពងឯងពូនទៅទស្សនាចំណងគ្នាទៅកើនៅក្នុងវត្តឆ្នាំមមីទស្សនៈរបស់ពងឯងពូនមកនៅក្នុងវត្តថ្ងៃនេះឃើញថាបាទលោជាមជ្ឈមនៅក្នុងវត្តថ្ងៃនេះឌួងទស្សនៈបានលោជាមជ្ឈមដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក្ដោយតែងតែទទួលបានភាពជោគជ័យកកបលោផ្សារមួយចំនួនត្រឡប់មកវិញមានបញ្ហាណាមួយមកវិតបៀនយីយីនោះទេតែងតែទទួលបានភាពជោគជ័យកកបលោផ្សារហើយការធ្វើដំណើរជួបតែសេរីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាបៀតបិណទេតែទទួលបានភាពជោគជ័យកកបលោផ្សារសូមខមមិនលេខសំណាង999ដើម្បីសូមសេរីសុខសូមសំណាងល្អទាំងអស់គ្នាជីវតមកទៅនឹងចំណោលអលនេតកានៅក្នុងបាត់ឆ្នាំមមែប្រសិទ្ធរបស់ពងឯងពូមកនៅក្នុងបាត់ថ្ងៃនេះឃើញថាបាទឡើងខ្ពស់ត្រដែតបាននៅក្នុងបាត់ថ្ងៃនេះឌូរសីបានកំពុងខ្ពស់ដូច្នេះហើយលោកនេះធ្វើអ្វីមួយក្រោយតែទទួលបានភាពជោគជ័យកកបលោប្រសើរមួយចំនួនត្រឡប់មកវិញមានបញ្ហាណាមួយមកបៀតបៀនយីយីនោះទេតែទទួលបានភាពជោគជ័យកកបលោប្រសើរហើយការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេរីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាបៀតបិលឡើយសូមពងឯងពូទូទាំងស្នើជំនោះគ្នាកមលេខសំណាងលេខ999ដើម្បីសូមបានសេចក្តីសុខសូមសំណាងល្អសុខសុភមង្គលក្នុងក្រុមគ្រួសារទាំងអស់គ្នាប្រកបកិច្ចការងារអ្វីៗដំណើរការបានជោគជ័យល្អប្រសើរទាំងអស់គ្នានៅក្នុងថ្ងៃនេះមកជាបន្តមកទីនេះចំណោះពុកម៉ែបងប្អូនទូទាំងស្និទ្ធជនអស់គ្នាដែលកើតនៅក្នុងមាត់ឆ្នាំវោក
ដួងរស័យរបស់ពុកម៉ែពូមកនៅក្នុងមួយថ្ងៃនេះឃើញថាបានឡើងខ្ពស់ទៅដែរបាននៅក្នុងមួយថ្ងៃនេះដួងរស័យបានងើបឡើងខ្ពស់ដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក្រោយតែងតែទទួលបានភាពជោគជ័យកកកបល្អប្រសើរមួយចំនួនត្រឡប់មកវិញមកមានបញ្ហាណាមួយមកបៀតបៀននិយាយនោះទេតែងតែទទួលបានភាពជោគជ័យកកកបល្អប្រសើរហើយការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខនឹងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាបៀតពីនៅឡើយសូមបងប្អូនទូទាត់សនិច្ចនោះគ្នាខមមិនលេខសំណាង999ដើម្បីសូមបាត់សេចក្តីសុខសូមសំណាងល្អសុខសុខភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាប្រកបកិច្ចការងារវ័យវ័យទទួលបានភាពជោគជ័យល្អប្រសើរហើយមិនតែប៉ុណ្ណោះបើមានសត្រូវមកពីមុខសូមមិនរំលងមកពីក្រោយខ្នងសូមអវិនិច្ឆ័យមានអ្នកប៉ក្រុមលើរូបនេះនៅធ្លាក់ទៅលើរូបគេការប៉មប្រាថ្នាទុយធំតែងបានសម្រាប់ក្រីបំណងប៉មប្រាថ្នាទាំងអស់គ្នាជីវិតមកទៅនេះចំណាប់ពងឯងបងទៅទស្សនាជំនោះគ្នាទៅកើនៅក្នុងវត្តឆ្នាំបារការសៃរបស់អលនីបាននៅក្នុងវត្តថ្ងៃនេះឃើញថាបាទលោជាមជ្ឈមនៅក្នុងវត្តថ្ងៃនេះឌួងរសៃបានលោជាមជ្ឈមដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក៏ដោយតែទទួលបានភាពជោគជ័យកកបលោប្រសើរមួយចំនួនតឡប់មកវិញមានបញ្ហាណាមួយមកបៀតបៀនយីយីនោះទេតែទទួលបានភាពជោគជ័យកកបលោប្រសើរហើយការធ្វើដំណើរជួបតែសេចក្តីសុខទាំងពេលទៅនឹងតឡប់មកវិញមានបញ្ហាបៀតបៀនឡើយសូមបងប្អូនទូទាំងសនុចនោះគ្នាខមមិនលេខសំណាង999ដើម្បីសូមសេចក្តីសុខសូមសំណាងល្អទាំងអស់គ្នាជីវិតមកទីនេះចំណោលអលនីរកានៅក្នុងមួយឆ្នាំចដូរស័យរបស់អលនីបាននៅក្នុងមួយថ្ងៃនេះឃើញថាឡើងខ្ពស់ត្រែតបាននៅក្នុងមួយថ្ងៃនេះដូរស័យបានងើបឡើងខ្ពស់ដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក្រោយតែទទួលបានភាពជោគជ័យកកកបល្អប្រសើរមួយចំនួនត្រឡប់មកវិញមានបញ្ហាណាមួយមកបៀតបៀនយីយីនោះទេតែទទួលបានភាពជោគជ័យកកបល្អប្រសើរហើយការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាមានទេសូមបងប្អូនទូទាំងសិនជំនួសគ្នាខិតខំប្រឹងប្រែងបន្តកិច្ចការងារតទៅមុខទៀតទើបជាការល្អប្រសើរមានបញ្ហាមានទេសូមខមមិនលេខសំណាង999ដើម្បីសូមសេចក្តីសុខសូមសំណាងល្អទាំងអស់គ្នាបន្តមកទីនេះចំណាល់អលនីរកានៅក្នុងមជ្ឈមណ្ឌលរសៃរបស់អលនីបាននៅក្នុងមួយថ្ងៃនេះឃើញថាបានឡើងខ្ពស់ត្រដែតបាននៅក្នុងមួយថ្ងៃនេះឌួងរសៃបានងើបឡើងខ្ពស់ដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក៏ដោយតែទទួលបានភាពជោគជ័យកកកបល្អប្រសើរមួយចំនួនត្រឡប់មកវិញមានបញ្ហាណាមួយមកបៀតបៀនយីយីនោះទេតែទទួលបានភាពជោគជ័យកកកបល្អប្រសើរហើយការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាបៀននោះទេតែទទួលបានភាពជោគជ័យកកកបល្អប្រសើរហើយការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតាសេរីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាមានបៀនឡើយសូមបងប្អូនទូទាំងសិស្សនិស្សិតគ្នាខមមិនលេខសំណាង888ដើម្បីសូមសេរីសុខសូមសំណាងល្អសុខស្វាត់ភាក្នុងក្រុមគ្រូសាស្ត្រទាំងអស់គ្នាប្រកបកិច្ចការងារវ័យវ័យទទួលបានភាពជោគជ័យល្អប្រសើរទាំងអស់គ្នានៅក្នុងថ្ងៃនេះបាទប្រិមិត្តបងប្អូនទូទាំងសិស្សនិស្សិតគ្នាទាំងនេះបានណានស្ដាប់នៅការទូទាំងអំពីក្បួនមួយចំនួនជាមួយយើងខ្ញុំនៅក្នុងមួយថ្ងៃនេះឥឡូវនេះក៏សូមបញ្ចប់សូមបងប្អូនបន្តការស្ដាប់នៅនីតិហោរាសាស្ត្រចាំថ្ងៃឆ្នាំត្រីពីបន្តទៀតជាមួយយើងខ្ញុំថាតើរិស័យរបស់លោកនេះនៅក្នុងថ្ងៃបន្តបន្ទាប់នេះនឹងមានការប្រែប្រួលទៅជាយ៉ាងណានោះសូមបន្តការស្ដាប់ទាំងអស់គ្នាសូមកុំភ្លេចខមមិនលេខសំណាងនៅសៀវិទូចេញទាំងអស់គ្នាសូមសេចក្ដីសុខសូមសំណាងល្អខ្ញុំបាទសូមអរគុណសូមគោរពលា